បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel VST ថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការបង្កើតចម្រៀងដោយឲ្យ AI ជាអ្នកច្រៀងសម្រាប់យើងបាទអញ្ចឹងងាយបំផុតដែលយើងអាចឲ្យ AI ច្រៀងហើយគាត់ឲ្យយើងសរសេរទំនុកច្រៀងឲ្យទៅគឺគាត់បង្កើតជាទំនុកភ្លេងហើយនឹងច្រៀងឲ្យយើងតែម្ដងអញ្ចឹងមកខាតពេលវេលាយូរសូមទស្សនាការបង្ហាញនេះជាមួយ VST ដូចតទៅបាទគណៈអ្នកទាំងអស់គ្នាជាដំបូងយើងចូលទៅកាន់ browser ណាមួយដែលយើងបើកសម្រាប់បើក website internet ហ្នឹងណាអញ្ចឹងខ្ញុំប្រើ Google Chrome ខ្ញុំសូមវាយពាក្យថា google.com មកបាទយើងវាយ Google ដើម្បី search រកអាសយដ្ឋាន website មួយឈ្មោះថា ilovesongai បាទ ilovesongai អញ្ចឹងចុចទៅលើ website ហ្នឹងមកយើងចុច enter ទៅយើងឃើញwebsite នៅលើគេមួយនេះបាទចុចទៅលើលេខមួយហ្នឹងមកអូខេត្រង់កន្លែងនេះគឺយើងវាយថិចចូលហើយ verse នៅក្នុងតង្កៀបបែបនេះមានថាកំណត់វគ្គឲ្យគេហើយកន្លែងនេះដែល choose នេះគឺសម្រាប់កន្លែងស្រេចបន្តអញ្ចឹងយើងដាក់នៅក្នុងតង្កៀបគឺជា clear បញ្ជាឲ្យ AI ដឹងណា verse នេះគឺជា clear ហើយកន្លែងនេះយើងអាចឲ្យគេស្រេចចម្រៀងនៅក្នុងនឹងឡងទៀតបាទ outro គឺកន្លែងបញ្ចប់អញ្ចឹងនៅពេលយើងបញ្ចប់ចម្រៀងយើងយកពាក្យ outro នឹងមកអូខេអញ្ចឹងឧទាហរណ៍ថាក្នុងនេះគេមានលំនាំរបស់គេហើយដើម្បីបង្កើតឡើងបានយើងត្រូវ log in ជាមុនសិនយើងត្រូវមាន Gmail account មុនឧទាហរណ៍ថាខ្ញុំមាន Gmail មួយនេះខ្ញុំសូមចុចពាក្យថា log in នឹងហើយខ្ញុំចូលពាក្យ log in with Gmail account របស់ខ្ញុំមួយណាខ្ញុំសូម log in សិនបាទចូល log in with gmail account យើងមកយើងជ្រើស gmail មួយណារបស់យើងខ្ញុំចុចជ្រើស gmail មួយនេះអូខេអញ្ចឹងយើងចូល log in បាន gmail រួចហើយយើង log in gmail រួចរាល់ហើយយើងមកកន្លែងបង្កើតតែម្ដងបាទអញ្ចឹងដូចខ្ញុំបញ្ជាក់មិញអញ្ចឹងដល់នេះយើងទុកវាទៅដែរទៅយើងអាច copy ថិចពីណាមកក៏បានដែរដែលយើងសរសេរចម្រៀងរួចស្រេចហ្នឹងណាអត់ថត្រង់នេះខ្ញុំលុបតែថិចចម្រៀងគេទេខ្ញុំទុកកន្លែងverse នៅក្នុងដង្កៀបហើយនឹងកន្លែងស្រេចបន្តនេះនៅក្នុងដង្កៀបដែរ verse ទី2ក៏ខ្ញុំទុកនៅក្នុងដង្កៀបដែរខ្ញុំលុបតែថិចវាចោលទៅអូខេកន្លែងស្រេចក៏ខ្ញុំអត់លុបដល់ខ្ញុំទុកវាប្រើទៀតអញ្ចឹងកន្លែងនេះគេប្រើពាក្យស្មៃយើងលុបចោលទៅសូមបញ្ជាក់ដែរអ្វីដែលយើងសេអូត្រូចុងក្រោយនេះគឺវានឹងប្រើភ្លេងដើម្បីបញ្ចប់អញ្ចឹងឧទោកន្លែងនេះខ្ញុំសេពាក្យថារីករាយថ្ងៃខួបកំណើតចុះរីករាយថ្ងៃខួបកំណើតអូខេខ្ញុំ copy វាទៅខ្ញុំ select វាខ្ញុំចុច control c ខ្ញុំដាក់ពីក្រោយខ្ញុំចុច enter មួយមក control v អូខេទម្លាក់ចុះក្រោមមកបាន3ដងទៀតទៅពេលចុងក្រោយខ្ញុំដាក់ថារីករាយថ្ងៃខួបកំណើតរបស់អ្នកឧទាហរណ៍បាទអញ្ចឹងយើងត្រូវការប្រើវានឹង clear ម្ដងទៀតយើង copy មក select ឲ្យយើង copy វាទៅដាក់ clear នេះចុះធំហើយកន្លែងស្រេចនេះវិញយើងដាក់ទៅជាអីហ៎គាត់ថាដាក់ពាក្យថា happy birthday to you មកថា3ដងដែរចុះ control c select វាហើយ control v មក happy birthday ឡានអត់ទេ happy birthday happy birthday ហើយចុងក្រោយបាន happy
birthday to you ឧទាហរណ៍ចឹងចុះបាទអញ្ចឹងនៅក្នុងនេះវាមានកន្លែងស្រេចម្ដងទៀតដែរអញ្ចឹងយើងបង្កើតបានប្រមាណវគ្គប្រមាណឃ្លាស្រេចទៅលើយើងណាយើងអាចសរសេរបានច្រើនដងស្រេចលើយើងច្រើនដងដែរខ្ញុំយកមកផាសចូលកន្លែងនេះម្ដងទៀតហើយចុងក្រោយគេ outro មានថាបញ្ចប់បើយើងអត់សេ outro នៅក្នុងនឹងគៀបបែបនេះទេវាអត់ដឹងបញ្ចប់ទេបាទ custom mode មានថា mode ដែរអាចកំណត់ខ្លួនឯងបើយើងយកពាក្យថា instrumental គឺការកំណត់របស់ម៉ាស៊ីនផ្សេងទៀតយើងអាចសាកល្បងទៅខ្ញុំអត់បានបង្ហាញនៅទីនេះទេហើយមកដល់កន្លែងខាងក្រោមនេះគឺជា style of music យើងចង់បាន mode style បែប random style ឬក៏យើងកំណត់ខ្លួនឯងអញ្ចឹងកន្លែងនេះខ្ញុំឲ្យម៉ាស៊ីនជាអ្នកជ្រើសរើសបាទជ្រើសរើសចង្វាក់ណាក៏ជ្រើសរើសទៅយើងអាចកំណត់ខ្លួនឯងបានដែរហើយនេះគឺជា title របស់ចម្រៀងរបស់យើងនឹងចំណងជើងថាម៉េចអញ្ចឹងខ្ញុំទុកចោលចំណងជើងរបស់គេនេះខ្ញុំដាក់ថារីករាយហើយគូបកំណើតអូខេអញ្ចឹងយើងអាចយកសម្លេងស្រីសម្លេងប្រុសឬក៏ឲ្យម៉ាស៊ីនអ្នករើសម៉ាស៊ីនរើសវាអាចជាសម្លេងប្រុសក៏អាចជាសម្លេងស្រីហើយអាចឆ្លើយឆ្លងគ្នាដែរអញ្ចឹងពេលយើងបំពេញបែបនឹងរួចរាល់ហើយ line touch នេះ mode ជ្រើសរើស mode version របស់គេណា model version គេហើយដាក់តាម default គេហ្នឹងទៅបន្ទាប់មកយើងជ្រើសរើស style ឬក៏ style ដែលគេជ្រើសរើស automatic ខ្លួនគេទៅខ្លួនម៉ាស៊ីន AI ទៅហើយចំណងជើងហើយយើងដាក់ random ទៅបន្ទាប់មកចុចទៅលើពាក្យថា generate សំរងចាំបន្តិចកំពុងតែ generate អញ្ចឹងនេះគឺកន្លែងដែលកំពុង generate នៅពេល generate ឬរកនៅក្នុង website AI មួយនេះគឺបង្កើតបានចម្រៀង2បទឲ្យយើងជ្រើសរើសចង្វាក់ខុសគ្នាតែលំនាំតិចតែមួយទេបាទនេះគឺគេបង្កើតរួចរាល់ហើយអញ្ចឹងយើងអាចមើលបានថាតើលំនាំគេយ៉ាងម៉េចយើងចុចលើនឹងមកបាទខាងនេះគឺជា lyrics មានន័យថាតិចដែលគេដែលយើងបានវាបញ្ចូលមិញហ្នឹងវាមាន clear ទី1កន្លែងស្រេច clear ទី2កន្លែងស្រេចហើយបញ្ចប់តែម្ដងយើងអាចដាក់បើមុនមិញយើងដាក់ clear ទី3ម្ដងទៀតយើងអាចដាក់ឈ្មោះណាម្នាក់ដែលយើងចង់រៀបរៀងឲ្យខួបកំណត់ទៅគេឬក៏អ្នកដែលជាគ្រីស្ទានអាចដាក់សូមព្រះទានពរអីក៏យើងអាចវាររួចរាល់នៅក្នុង clear ខាងដំបូងមិញណាអូខេអញ្ចឹងយើងឧទោសខ្ញុំចាក់ play នឹងសាក់មើលកន្លែងនេះគឺ play ដែលគេចាក់ហ្នឹងបាទឬសំឡេង play ហើយអញ្ចឹងគេមានច្រៀង AI អ្នកច្រៀងឲ្យយើងតែម្ដងខាងលើនេះយើង download យកសំឡេង MP3 ខាងក្រោមយើង download MP4 ដែលមានរូបភាពបែបនេះជា MP4ហើយបើសិនជាយើងចង់បង្កើតបានច្រើនតើតបងលុយណា free បែបនេះគឺមានកំណត់ចំនួនឲ្យយើងអាចតែ3បតអីទេអញ្ចឹងមិនទាន់ download បានគឺពងតែរវល់នឹងការថិច download ហ្នឹងអញ្ចឹងចង្វាក់គឺមាន2លំនាំណាមានចង្វាក់បែបនេះមួយទៀតឃើញមានចង្វាក់2ហើយភ្លេងមានការប្រគំឲ្យយើងហើយច្រៀងតារាចម្រៀង AI នេះក៏ព្រោះដែរបាទហើយអ្នកទាំងអស់គ្នាអាចសាកល្បងទៅពេលដែលរួចរាល់ខ្ញុំសូមបង្ហាញបន្តទៀតតែយើង download យ៉ាងម៉េចបាទ download មិញសូមបញ្ជាក់ណាយើងមកភ្ជាប់ account រួចរាល់ហើយអញ្ចឹង account យើងហ្នឹងគេអាចឲ្យ free បានតែ3 bot ទេលើសពីហ្នឹងគឺគេឲ្យយើងបង់លុយហើយបាទយើងចង់បានចម្រៀងច្រើន bot អីបន្ថែមចង្វាក់កែខ្លួនឯងច្រៀងខ្លួនឯងស្រីប្រុសអីអញ្ចឹងមិនជាខ្លួនឯងឲ្យគេច្រៀងហ្នឹងប៉ុន្តែស្រីប្រុសអញ្ចឹងយើងអាចបន្ថែមទៅឥឡូវខ្ញុំសូម download ចម្រៀងហ្នឹងយើងចង់បន្តិចដោយសារតែវានៅរវៃអញ្ចឹងពេលរវៃរួចរាល់ខ្ញុំសូមបង្ហាញការកន្លែង download ជា MP3 ហ្នឹងជា MP4 យ៉ាងម៉េចដែរយើងអាចយកចម្រៀងភ្លេងហ្នឹងយកវីដេអូហ្នឹងទៅកែសម្រួលតាម
CapCut តាមកម្មវិធីអីផ្សេងផ្សេងទៀតទៅដើម្បីឲ្យបានកាន់តែស្អាតបន្ថែមទៀតដែរអញ្ចឹងណាអញ្ចឹងសំរងចំតិចខ្ញុំមិនតន់ download បានដោយសារតែគេកំពុងតែរវល់នឹងការដំណើរការបានអញ្ចឹងខ្ញុំនឹងបង្ហាញឲ្យអ្នកនរអស់គ្នាប៉ុណ្ណឹងសម្រាប់ការបង្កើតបទចម្រៀងដោយប្រើ AI ជាអ្នកច្រៀងបានបាទគឺ AI អាចច្រៀងឲ្យយើងបានចម្រៀងមានទំនុករួចស្រេចទៀតមិនជាការពិបាកទេសម័យ AI នេះអញ្ចឹងយើងអាចប្រើប្រាស់ក្នុងផលប្រយោជន៍ផ្សេងៗបានអូខេឥឡូវខ្ញុំសូមបង្ហាញការ download នេះយើងចុចលើពាក្យ download មកដើម្បី download OMP3 បានមានសួរខាងនេះក៏ការ download រីរាល់ខ្ញុំសូម download វីដេអូមួយទៀតចុចលើពាក្យថា download នេះគឺជា MP4 បាទវាមានរូបភាពខ្លះមិនមែនរូបភាពច្រើនទេពេលបន្តមកខ្ញុំ download កន្លែងនេះមកបត់ទៀតមកចង្វាក់ផ្សេងទៀតតែវាកំពុងតែវល់ទៅអញ្ចឹង download តបបានទេសំរងចាំតិចសិនអូខេកន្លែងនេះខ្ញុំ download បានមិញគឺយើងចូលកន្លែងនេះមកយើងយកពាក្យថា show in folder នេះមកយើងនឹងឃើញចម្រៀងដែលយើង download បានហើយនេះបាទនេះរីករាយថ្ងៃខួបកំណើតបាទជា MP4 ហើយនិង MP3 បាទហ្នឹងណាយើងអាចចាក់ play វាទៅមកថាយើងយក MP4 នេះចុះនេះវាចេញជារូបបែបនេះហើយវាអត់មានអក្សរអង់គ្លេសរត់ទេដោយសារតែអក្សរខ្មែរអត់ support ពេញលេងអញ្ចឹងណាបើយើងសេះ clear បានវែងក៏គេអាចដាក់ដល់ទៅ4នាទី5 3នាទីទៅ4នាទីអញ្ចឹងទៅបាទអូខេខ្ញុំសូម download យកចង្វាក់មួយនេះទៀតអូខេសំរងចាំទៀតអូខេនេះ download ហើយហើយចង្វាក់ថ្មីនេះនេះគឺខ្ញុំ download មួយទៀតដែរជា MP4 បាទអញ្ចឹងអ្នកទាំងអស់គ្នាអាចសាកល្បងបានណារបៀបបង្កើតវីដេអូចម្រៀងឲ្យ AI ច្រៀងមានចង្វាក់ភ្លេងស្រាប់មានលំនាំមានអីងាយស្រួលតែត្រូវការភ្ជាប់មួយ accountហើយ free បាន3បតចម្រៀងសម្រាប់ account ថ្មីហើយបើសិនជាចង់បានច្រើនបតតតែបងលុយអញ្ចឹងវីដេអូនេះអញ្ចឹងវីដេអូនៃការបង្កើតចម្រៀងនៅប្រើ AI ឲ្យច្រៀងនេះគឺមានតែប៉ុណ្្នឹងទេសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលាទាំងអស់គ្នាបាយបាយ